ហើយបងប្អូនអើយគឺថាតែតបតែតបថ្ងៃអាទិត្យមានថ្ងៃអាទិត្យសម្រាប់តែមួយថ្ងៃអញ្ចឹងហើយយើងបានមកជូតសម្អាតចង្រានបាយបោះជូតផ្ទះសំបែងមើលកូននិយាយរួមរឿងមើលកូននេះយើងមើលរហូតមិនថាយប់មិនថាថ្ងៃមិនថានៅផ្ទះមិនថានៅហាងទេគឺមើលតែរហូតបងប្អូនអើយបានកូនត្រេននោះមួយនៅជួយបោះអំបោះកាន់បោះជួយបោះហ្នឹងហើយបានជួយបោះផ្ទះបោះអីបានជួយមើលប្អូនមើលអីបន្ថែមហ្នឹងមិនថាគ្មានគេជួយមើលទេបងប្អូនណាដាច់ខ្យល់ឡាប់ហ្មងខ្ញុំកើតទៅជាជំងឺ depression តែម្ដងបងប្អូនណាចឹងឲ្យបានបងបានក្មួយជួយមើលហ្នឹងអូយនិយាយពីធូរបន្តិចធូរខ្លះអីខ្លះអញ្ចឹងទៅបើថាមិនមានគេជួយមើលទេចាប់ហើយបងប្អូនអើយមួយថ្ងៃមួយថ្ងៃដាច់ខ្យល់តម្រងណាបាយទឹកណាមហុំណាចក្រានជើងឆ្នាំងអូយបាច់និយាយទេថ្ងៃខ្លះខកបាយខកទឹកដែរនឹងធ្វើមិនទេបើយើងមានដាដៃមានដាដៃ100រាល់ថ្ងៃនេះគេមានដាដៃ10000ណាបងប្អូនណាគ្រប់សពបែបយ៉ាងទាំងអស់ហើយមានអីទៀតគេថាគ្រប់សពបែបយ៉ាងតែម្ដងតែសួរថាលុយលុយនៅណាអូយលុយរាប់លានបងប្អូនហើយលៀនភ្នែករាល់ថ្ងៃនេះលៀនភ្នែកតែម្ដងបងប្អូនអើយការខិតខំប្រឹងប្រែងប្រឹងណាស់បងប្អូនអើយមិនថាថ្ងៃមិនថាយប់មិនថាព្រឹកមិនថាល្ងាចគឺប្រឹងសពគ្រប់បែបយ៉ាងប្រឹងមើលកូនផងប្រឹងបាយទឹកម្ហូបផងប្រឹងមុខរបររកស៊ីផងនិយាយពីប្រឹងអើយសែនប្រឹងប្រឹងម៉ែឲ្យប្រឹងហ្មងខ្ញុំឆ្ងល់ម្ដាយខ្ញុំបង្កើតកូនមកឲ្យប្រឹងប្រឹងម្លឹងម្លឹងដូចប្រឹងប្រឹងពេកហើយជីវិតមួយនឹងប្រឹងគ្រប់សពបែបយ៉ាងហ្នឹងដូចរោសំណាងមិនដឹងគេហៅថាមិនសំណាងរាល់ថ្ងៃហ្នឹងពាក្យថាសំណាងខ្ញុំអត់ដឹងថាសំណាងសំណាងមិនទេបងប្អូនអូសំណាងអត់ឃើញជីវិតមួយនេះបងនឹងឲ្យអូនខ្លាចជាមនុស្សម្នាក់ដែលមានសំណាងខ្ញុំពងសំណាងសំណាងខ្ញុំនៅកន្លែងណាសំណាងខ្ញុំនៅទីណាតើបងប្អូនរត់ឃើញសមមើលឃើញមើលអត់ឃើញសមអញតិចហ្មងបងប្អូនមើលឃើញតែការខិតខំប្រឹងប្រែងមកពីយើងអាសាពេកឬមិនគិតទៅដាក់ជំងឺខ្ជិលចូលខ្លួនខ្លះដែរអាសាអាសាពេកអាសាច្រើនហត់ច្រើនហត់ទៅហត់ទៅពីមួយថ្ងៃទៅមួយថ្ងៃហត់អើយហត់ហត់នេះក៏ហត់យ៉ាងហ្នឹងណាហើយឃើញកំពុង voice សំឡេង voice over នេះបងប្អូននេះគេថាអ៊ីអាអ៊ីអានេះចិត្តខ្លួនយើងនេះបានឲ្យកញ្ចប់នំទៅមួយទៅគ្រាន់បានចាប់ជប់មួយនំនោះមិនសូវអីកុំអីណារករឿងផ្ដាំណាឥឡូវមុងកឡាប់បងប្អូនណាពងកឡាប់ចង់ងើបអង្គុយបងប្អូនណាហើយកឡាប់បងប្អូនណាអត់ទាន់ចេះកឡាប់ស្រួលទេណាកឡាប់អត់អត់មុំទាំរឿងកឡាប់យើងកឡាប់មួយប៉ុន្តែអង្គុយឆ្ងក់ឆ្ងក់អង្គុយនឹងហ្មងបងប្អូនឮសំឡេងនេះគឺថាសំឡេងស៊ីមតែម្ដងបងប្អូនបាច់ទៅរក voice over ណែណាទេ voice over ស៊ីនស៊ីនប៉ិតប៉ិតហ្មងចឹងហើយកុំឲ្យសង្ស័យទាំងមើលកូនមែនមើលចេះថាមើលកូនស្អីទេឃើញក្នុងវីដេអូដឹងកូនណាណាបងប្អូនលើមើល voice over ហើយសំឡេង voice over នឹងថតថ្ងៃហ្នឹង voice ថ្ងៃហ្នឹងកាត់ថ្ងៃហ្នឹងផុសថ្ងៃហ្នឹងបងប្អូនខ្ជិលចាំស្អែកតែស្អែករវល់ការងារមុខរបររកស៊ីទៀតបងប្អូនហើយនិយាយរបររកស៊ីបងប្អូនតាក់ទងមួយរបររកស៊ីខ្ញុំមានសាំងវិចមានអាហារសុខភាពមានកាហ្វេមាន milk tea មានតែមាននិយាយរួមមានតាក់ទងមួយកាហ្វេមួយត្រីងមួយអីហ្នឹងខ្ញុំមានទាំងអស់ហើយតាក់ទងជាមួយនឹងផ្អែមដូងបងប្អូនណាមានបង្អែមដូងទៅបងប្អូននៅលើថ្ងៃច័ន្ទហ្នឹងខ្ញុំមិនដឹងថាធ្វើតន់អត់ទេបងប្អូនណាហើយឥឡូវរតិចទៀតដាក់ផ្លាកជ្រើសរើសបុគ្គលិកម្នាក់ពីរនាក់ដើម្បីឲ្យមកជួយការងារបងប្អូនអើយខ្លាចតែផុសលក់មកតិចទៀតហ្នឹងធ្វើអត់តន់ហ្នឹងដាច់ខ្យល់តមួងធ្វើអត់តន់ចប់តមួងចាប់គឺចាប់ហើយចឹងហើយរាល់ថ្ងៃនេះយើងជីវិតយើងស្ថិតនៅលើការប្រឹងប្រែងបងប្អូនបើយើងមិនប្រឹងប្រែងគ្មានអ្នកណាមកប្រឹងប្រែងជួសយើងជំនួសយើងទេអឺមែនទេកូន ណាកូនជីវិតមួយនេះត្រូវតែប្រឹងប្រែងកូនណាត្រូវតែខំត្រូវតែស៊ូកុំខ្ជិលណាកូនណាកុំខ្ជិលដូចចកេកកូនអើយចកេកខ្ជិលណាមកហត់ណាស់រាល់ថ្ងៃនេះហត់នឿយណាស់បងប្អូនអើយប្រឹងប្រឹងពេកហ៎ហើយសួរថាយើងបង្ហោះលើ Facebook ទៅជា story អត់អត់ទេផងមានបានអីមកវិញបងប្អូនដែរបានតការមើងងាយបានតការគេសើចយំយើងស្ដាប់ពីយើងហើយគេស្ដាប់ទៅគេមិនជួយរំលែកទុកយើងឲ្យយោបល់យើងល្អល្អទេបងប្អូនណាគេស្ដាប់យើងហើយគេតេះដៀលយើងគេនិយាយដើមយើងនិយាយរឿងយើងទៅប្រាប់អ្នកផ្សេងហុយផ្សែងហុយចុកចឹងហើយរឿងអីមុំមុំយើងផ្ទប់ទុកម្នាក់ឯងទៅគ្មានអ្នកណាមកល្អជាមួយយើងក្រៅពីខ្លួនយើងទេហើយក៏គ្មានអ្នកណាស្រឡាញ់ខ្លួនយើងក្រៅពីខ្លួនយើងទេបងប្អូនណាមិនថារឿងអីរឿងផ្ទាល់ខ្លួនមិនថារឿងនៅក្នុងផ្ទះយើងរឿងក្រុមគ្រួសារយើងមិននិយាយចេញទៅក្រៅនិយាយចេញទៅណាទេបងអើយទៅលូរតំលូរតំខ្លាចខ្លះទៅសួរថាយើងទៅផុសលើ Facebook ទៅត្អូញត្អែប្រាប់គេហ្នឹងបានអីមកវិញបានការមើងងាយអញ្ចឹងហើយមិនបាច់ទេបងប្អូនអើយជួយខ្ញុំទៅគិតខិតខំធ្វើតែវីដេអូហ្នឹងត្រូវ voice សលេងបានប៉ុណ្ណាយកប៉ុណ្ណឹងឥឡូវខ្ញុំខំខ្ញុំខំគ្រប់ច្រកមិនថា YouTube មិនថាស្អីស្អីចេះតែប្រឹងបងប្អូនតែសួរថា YouTube រាល់ថ្ងៃនេះបានលុយនៅមិនទាន់បានទេណាមដឹងហ្នឹងវាប្រឹងរាល់ថ្ងៃវាបានលុយមើលវាមានលុយវាបានលុយបានលុយមកកណោគ្មានទាន់បានទេបងប្អូនអើយធ្វើ YouTube នេះប្រឹងធ្វើប្រឹងប្រឹងធ្វើមានពេលក៏ប្រឹងបានធ្វើទៅមិនមានពេលក៏មិនបានធ្វើទៅបងប្អូនឥឡូវញាតគេលេងចង់និយាយរោអស់ហើយឥឡូវគេចង់និយាយរោវាមិនចង់រាប់រោអ្នកខ្លះខឹងយើងឬ YouTube នឹងទៀតមិនប្រឹងប្រែងធ្វើអាការងារនឹងធ្វើមានអស់ដើមទុនអីតែបងប្អូនខ្ញុំរវល់ពេករវល់រវល់រវល់ថាម៉េចឥឡូវខ្ញុំសម្រេចចិត្តហើយមិនបាច់ចាំអ្នកណាថតស្អីឲ្យខ្ញុំទេខ្ញុំត្រូវដាក់កាមេរ៉ាថតខ្លួនឯងបានឡើងណាខ្ញុំដាក់ថតឡើងហ្នឹងខ្ញុំសុខចិត្តចំណាយពេល4 10នាទី7 8នាទីខ្ញុំ voice over អញ្ចឹងបងប្អូនយកបានប៉ុណ្ណាក៏ប៉ុណ្្នឹងចុះសួរថាមិនក៏ព្រមធ្វើ content ចេះ content អញ្ចឹងបងប្អូនមិនដឹង content អីគេទេបើអញ្ចឹងនេះបើវល់តែអញ្ចឹងបងប្អូនដឹង content អីប្រកាសទេឥឡូវខ្ញុំថតអីខ្ញុំថតអីបានខ្ញុំស្ទើមធ្វើបានប៉ុណ្ណាខ្ញុំយកប៉ុណ្ណឹងសមត្ថភាពខ្ញុំមានតែបើពេលវេលាសមត្ថភាពខ្ញុំបានតែប៉ុណ្ណឹងបើយើងទៅអង្គុយជួលមនុស្សឲ្យមកអង្គុយថតមកអង្គុយអីយើងទៀតមិនបានមិនកើតចឹងហើយចឹងនេះដាក់កាមេរ៉ាថតចឹងខ្លួនឯងបងប្អូនមិញខ្ញុំវាយបាន7 8នាទីហើយវាយខុសឥឡូវតែកាត់ចោលកាត់ទៅនេះកាត់ទៅនោះចោលទៀតឥឡូវឥឡូវវាយសារឡើងវិញម្ដងទៀតឥឡូវខ្ញុំចំណាយពេលរយៈពេល5 10នាទីបងប្អូនអើយហើយមានវាយម្ដងទៀតអញ្ចឹងឯងខ្ញីនឹងហាន់នឹងហាន់បដាលូបដាក្មេងៗវាអត់មក